ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺអ្នកផ្ទះគាត់ស្រស់ស្រួលគ្នាចង់ញ៉ាំនំប៉័ងផាក់ឡូវអញ្ចឹងហើយគឺយើងមកធ្វើផាក់ឡូវញ៉ាំខ្លួនឯងទៅវាស្និទ្ធមាត់ព្រោះបើទិញគេភាគច្រើនទិញមកលើកណាគឺប៉ះតែធំក្លិនដែរហើយតែធំក្លិនហ្នឹងខ្ញុំញ៉ាំអត់ចូលទេប៉ុន្តែវីដេអូនេះគឺអត់បានបង្ហាញវិធីលាងសម្អាតលម្អិតទេព្រោះដោយសារតែកុំឲ្យវីដេអូវាវែងពេកព្រោះខ្ញុំធ្លាប់បង្ហាញរួចហើយបងប្អូនអាចទៅមើលវីដេអូរបៀបធ្វើផាក់ឡូវបានខ្ញុំនឹងដាក់លីងនៅខាងក្រោមវីដេអូជូនបងប្អូនទាំងអស់គ្នាវិធីលាងរបស់យើងគឺអត់មានធំក្លិនទេនិយាយទៅគឺស្អាតតែម្ដងណាធ្វើទៅយើងញ៉ាំខ្លួនឯងហ្នឹងវាស្និទ្ធមាត់ល្អហើយចំពោះ technique ខវិញគឺអត់មានអីពិបាកទេងាយស្រួលទេមុនដំបូងនេះយើងចាប់ផ្ដើមមកប្រើស្ករត្នោតយើងប្រើស្ករត្នោតយកមកធ្វើវាឈ្ងុយហើយបានស្ករថ្មីទៅគឺកាន់តែឆ្ងាញ់ខ្ញុំប្រើវាចំនួន2ខាំកន្លះដំបូងឡើយគឺយើងកូរស្ករនឹងឲ្យវាឡើងក្រហមបន្តិចសិនទៅដើម្បីឲ្យវាឡើងពណ៌បានស្អាតប៉ុន្តែបងប្អូនត្រូវប្រយ័ត្នកុំប្រើភ្លើងខ្លាំងណាពេលដែលកូរស្ករគឺយើងបើកភ្លើងទូចបានហើយកូររហូតដល់តែវាឡើងក្រហមបែបនេះហើយចាំយើងចាក់គ្រឿងនេះចូលគឺមានរំដេងចំនួន6ចំណិតហើយខ្ទឹមសគឺខ្ញុំប្រើចំនួន2មើមបងប្អូនដំវារៀងទក់សាច់តិចទៅដើម្បីវាឆាប់ចេញក្លិនបានល្អហើយបងប្អូនត្រូវតែដាក់ចូលហើយសាកូរវាផងខ្លាចវាខ្លោចចឹងណាហើយបន្តមកទៀតយើងមានម្រេចមួយស្លាបបាយហើយនៅផ្កាច័ន្ទហ្នឹងប្រហែលជា15ទៅ18ផ្កាអាស្រ័យទៅតាមទំហំផ្កាច័ន្ទរបស់យើងហើយឈើអែមម្ដុំទូចហើយយើងបន្តកូរវាឲ្យគ្រឿងទាំងអស់នោះវាឡើងឈ្ងុយបន្តិចសិនណាចាំយើងដាក់ទឹកត្រីចូលហើយទឹកត្រីហ្នឹងគឺយើងប្រើ3ស្លាបព្រាបាយទៅ4ស្លាបព្រាបាយបន្តមកបងប្អូនកូរវាបន្តិចទៀតដើម្បីវារលាយស្ករបើយើងអត់កូរទេខ្លាចវាខ្លោចចឹងណាហើយយើងចាប់ផ្ដើមបន្ថែមម្សៅស៊ុបចូលចំនួន2ស្លាបព្រាបាយអំបិល2ស្លាបព្រាបាយយើងវាស់វាស្មើៗល្មមបានហើយនេះគឺជាស៊ីអ៊ីវខាប់ដាក់ដើម្បីឡើងពណ៌ស្អាតអាចប្រើ2ទៅ3ស្លាបព្រាបាយអាស្រ័យលើបងប្អូនចង់បានពណ៌ខ្មៅប៉ុណ្ណាចឹងណាហើយនេះគឺជាម្សៅផាក់ឡូវខ្ញុំប្រើចំនួនកន្លះស្លាបព្រាកាហ្វេដាក់ដើម្បីជួយឲ្យក្លិនកាន់តែឈ្ងុយបងប្អូនអាចរកទិញបាននៅតាមតូបចាប់ហួយបន្ទាប់ពីយើងកូរគ្រឿងទាំងអស់នឹងចូលសព្វហើយបងប្អូនអាចយកគ្រឿងក្នុងដែលយើងបានលាងសម្អាតហើយស្អាតមិញដាក់វាចូលគ្រឿងក្នុងនោះគឺយើងលាងសម្អាតហើយស្អាតនិងស្រុះវាមកទឹកគឺនៅសល់5គីឡូកន្លះហើយបងប្អូនកូរវាជាមួយនឹងគ្រឿងស្ករនៅចូលគ្នាបន្តិចសិនពេលដែលកូរស្ងួតខ្លាំងបងប្អូនអាចថែមទឹកបន្តិចមកណាពេលដែលយើងកូរវាចូលសព្វហើយយើងអាចចាប់ផ្ដើមបន្ថែមទឹកដើម្បីរំងាស់វាចោលហ្នឹងគឺខ្ញុំប្រើទឹក1លីត្រកន្លះយើងរំងាស់វាចោលរយៈពេលកន្លះម៉ោងទៅ1ម៉ោងអាស្រ័យទៅតាមប្រភេទសាច់ដែលបងប្អូនប្រើបើបងប្អូនប្រើតែកាពះពោះវៀនទេបងប្អូនអាចប្រើរយៈពេល1ម៉ោងកន្លះ40នាទីទៅ1ម៉ោងប៉ុន្តែដោយសារខ្ញុំមានច្រើនមុខខ្ញុំមានលំពែងផងមានចំហមានតិចអញ្ចឹងគឺយើងស្រង់ទៅតាមដំណាក់កាលអញ្ចឹងបងប្អូនពេលដែលរងាស់ហ្នឹងគឺអាសាបើកកម្របឲ្យកូរវាដើម្បីឲ្យវាឡើងពណ៌បានស្មើហើយនឹងបងប្អូនភ្លក់រសជាតិទៅខ្វះខាតបងប្អូនអាចថែមថយទៅតាមចំណង់ចំណូលចិត្តសម្រាប់ខ្ញុំគឺអត់មានថែមអីទៀតទេរសជាតិប៉ុណ្ណឹងគឺល្មមហើយពេលមើលដែលសាច់យើងវាឡើងពណ៌បានស្អាតហើយយើងភ្លក់ទៅល្មមឆ្ងាញ់ហើយគ្រប់កន្លះម៉ោងហ្នឹងគឺខ្ញុំស្រង់លំពែងមុនបន្តមកទៀតពេលបាន40នាទីគឺយើងអាចស្រង់ចំហត្រចៀកព្រោះត្រចៀកគឺអត់ត្រូវការរំងាស់យូរខ្លាចវាល្អិលស្បែកយើងញ៉ាំឆប់គឺឆ្ងាញ់គឺយើងស្រង់ទាំងអស់នឹងចេញមករួចហើយកាពះជាមួយនឹងពោះវៀនហ្នឹងគឺវាក្រផុយជាងគេអញ្ចឹងអាហ្នឹងគឺខ្ញុំបន្តរំងាស់វារហូតដល់1ម៉ោងអាច50នាទីទៅ1ម៉ោងអាស្រ័យលើបងប្អូនចង់បានផុយប៉ុណ្ណាសម្រាប់ខ្ញុំគឺ1ម៉ោងគឺវាផុយល្មមហើយអញ្ចឹងបងប្អូនអាចស្រង់វាដាក់ចូលកញ្ច្រែងហើយយើងអាចទុកកន្លែងបកកគឺញ៉ាំបានយូរថ្ងៃអញ្ចឹងណាហើយបងប្អូនយកមកញ៉ាំជាមួយនឹងជ្រក់ក៏បានញ៉ាំជាមួយនឹងនំប៉័ងផាក់ឡូវដែលខ្ញុំកំពុងបង្ហាញហ្នឹងក៏បានឬមួយក៏យកទៅធ្វើពោះវៀនស្ពៃខញ៉ាំជាមួយបបសជាមួយបាយក៏បានដែរនិយាយទៅឆ្ងាញ់ហើយសម្រាប់វិធីធ្វើទឹកជ្រលក់វិញគឺធ្វើបែបងាយទេសារនេះគឺខ្ញុំអត់ធ្វើអីច្រើនទេគឺយើងប្រើទឹកដែលយើងសល់ពីស្ងោរផាក់ឡូវហ្នឹងយើងយកវាមក2ចានចឹងក៏យើងលាយជាមួយនឹងទឹកសៀងដបនេះចំនួនកន្លះចានទៅ1ចានអាស្រ័យលើបងប្អូនចង់បានរសជាតិធ្ងន់ប៉ុណ្ណាហើយយើងមានទឹកម្ជូរគឺយើងប្រើអំពិលទុំក៏បានទឹកខ្មេះក៏បានដែរណាហើយយើងនឹងយកវាមកដាំដាក់គ្រឿងទាំងអស់ហ្នឹងបញ្ចូលគ្នាគឺមានទឹកស្ងោរផាក់ឡូវហ្នឹងចំនួន2ចានមកហើយនឹងសៀងដបនេះបងប្អូនចង់ញ៉ាំដាក់ជាមួយនឹងសៀងផ្អែមសៀងគ្រាប់សៀងផ្អែមទៀតបងប្អូនមានបងប្អូនដាក់ណាតែសារនៅនេះគឺអត់មានទេចឹងអត់បានដាក់ទេថ្ងៃហ្នឹងប៉ុន្តែរសជាតិពេលនេះក៏យើងអាចញ៉ាំបានដែរហើយទឹកអំពិលទុំហ្នឹងគឺយើងអត់ដាក់ច្រើនទេយើងដាក់ត្រឹមតែ2ទៅ3ស្លាបព្រាដើម្បីលួចរសជាតិកុំឲ្យវាទ្រលាន់ណាឲ្យវាចេញជូរតិចហើយដើម្បីឲ្យទឹកសោះនឹងខាប់ល្អបងប្អូនបន្ថែមទឹកម្សៅឆាចូលប្រើម្សៅឆា1ស្លាបព្រាកាហ្វេលាយមួយទឹក1ស្លាបព្រាកូរម្សៅរលាយសព្វហើយយើងដាក់វាចូលមកបងប្អូនកូរដាំវារហូតដល់តែវាពុះទៅគឺវានឹងឡើងខាប់បែបនេះហើយខាប់ប៉ុណ្ណឹងយើងទុកយកមកស្រូប
នៅលើជាមួយនឹងនំប៉័ងគឺរសជាតិគឺមកល្មមឆ្ងាញ់តែម្ដងហើយចំពោះនំប៉័ងផាក់ឡូវវិញពេលដែលយើងធ្វើសាច់ផាក់ឡូវហើយគឺរួចរាល់ហើយព្រោះគ្រឿងផ្សេងៗដូចជាម្ទេសឆាប័រពងមាន់ជ្រូកអីគឺខ្ញុំមាននៅផ្ទះហើយស្រេចចឹងណាហើយអញ្ចឹងខ្ញុំអត់បានបង្ហាញជូនបងប្អូនអរគ្នាទេសម្រាប់វិធីធ្វើគឺខ្ញុំធ្លាប់មានបង្ហាញរួចហើយបងប្អូនអាចចូលទៅមើល link នៅខាងក្រោមវីដេអូនឹងបានខ្ញុំនឹងដាក់ link ជូនសម្រាប់ប័រពងមាន់នេះបងប្អូនចង់បានរាវបានខែបងប្អូនទៅមើលវីដេអូតិចនៅក្នុងការធ្វើព្រោះសម្រាប់ខ្ញុំចូលចិត្តប័ររាវហើយជ្រក់ហុងហើយយើងវិញបងប្អូនចង់ញ៉ាំជាមួយនឹងបាយស៊ុបក៏បានជាមួយនឹងនំប៉័ងជាមួយនឹងសាច់ផាក់ឡូវតាតេមកអូគឺឆ្ងាញ់ខ្លាំងមែនតើហើយចំពោះវិធីធ្វើនំប៉័ងនេះគឺខ្ញុំមានបង្ហាញច្រើនហើយដូចជានំប៉័ងស្បែកជ្រូកដែលយើងស៊ុបជាមួយនឹងទឹកត្រីខអីហ្នឹងណាអូរសជាតិគឺមកអែមហ្មងបងប្អូនអាចទៅមើលវីដេអូចាស់បានខ្ញុំនឹងដាក់ link នៅខាងក្រោមវីដេអូទាំងអស់ដូចជាសាច់បៀកសម្រាប់យើងធ្វើនំប៉័ងប៉ាតេហ្នឹងគឺខ្ញុំទៅបង្ហាញថ្មីហ្នឹងទេហើយចំពោះនំប៉័ងផាក់ឡូវនេះវិញគឺធម្មតាយើងទិញគេគឺអត់មានអាសាច់បៀកនំប៉័ងទេប៉ុន្តែខ្ញុំធ្វើញ៉ាំខ្លួនឯងកូនខ្ញុំក៏ចូលចិត្តញ៉ាំអីគឺខ្ញុំដាក់នឹងអញ្ចឹងណាចឹងក្នុងវីដេអូហ្នឹងគឺខ្ញុំអត់បង្ហាញសាច់បៀកនំប៉័ងទេបងប្អូនចង់ធ្វើដាក់គឺអាចទៅមើលបានហើយសាច់ហ្នឹងគឺយើងយកមកបៀកវាញ៉ាំតែជាមួយនំប៉័ងតាតេហ្នឹងក៏ឆ្ងាញ់ដែរហើយតែប៉ុណ្ណឹងនំប៉័ងផាក់ឡូវរបស់ខ្ញុំគឺរួចរាល់ហើយបងប្អូនអាចសាកល្បងបានអរគុណច្រើនបងប្អូនអរគ្នាដែលបានចូលមើលវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បងប្អូនមានសំណួរឬយោបល់អីគឺអាច comment នៅខាងក្រោមវីដេអូបានណាហើយកុំភ្លេច subscribe Channel YouTube និង follow page របស់ខ្ញុំផងអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយៗទៀត